បាទអញ្ចឹងជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនសិស្សានុសិស្សជាបន្តទៀតអញ្ចឹងថ្ងៃនេះគឺលោកគ្រូលើកយកសមីការ degree ទី2ដែលមានរៀង ax ការ៉េ + bx + c ស្មើ0នឹងមកបង្ហាញបងប្អូនក្នុងការសិក្សាអំពីរបៀបការកំណត់ទៅលើ delta delta ស្មើ0 delta ធំជាង0និង delta តូចជាង0អញ្ចឹងយើងមើលមកលើសមីការរបស់យើងនេះចម្លើយនៃសមីការ ax ការ៉េ + bx + c ស្មើ0ដែល a ខុសពី0អញ្ចឹងហេតុអ្វីបានយើងកំណត់យក a ខុសពី0ត្រង់ចំណុចដែលយើងកំណត់យក a ខុសពី0នេះបើសិនជាឲ្យ a ស្មើ0ឧទាហរណ៍ថា a ស្មើ0បើ a ស្មើ0អញ្ចឹងយើងយក0មកជួសកន្លែងនេះ0គុណនឹង x ការ៉េវាមិនបាន0 x ការ៉េបើបាន0 x ការ៉េកន្លែងនេះគឺ0បងអូនសាកគិតមើលកន្លែងនេះ0អញ្ចឹងវានឹងចេញជាសមីការមួយគឺ bx + c ស្មើ0បើ bx + c ស្មើ0សមីការនេះមិនមែនជាសមីការ degree ទី2ទេមិនមែនជាសមីការ degree ទី2ទេវាជាសមីការ degree ទី1ដើម្បីឲ្យវាคล้ายទៅជាសមីការ degree ទី2បានលុះត្រាតែយើងកំណត់ឲ្យ a ខុសពី0បើ a ខុសពី0 a ចាប់ពីដកអណន្តរហូតដល់បូកអណន្តលើកលែងតែ0មួយទេគឺគេអត់យកទេអញ្ចឹងវាមានដក1ដក2ដក3ដក4រហូតដល់ដកអណន្តឬក៏1 2 3 4 5រហូតដល់អណន្តអញ្ចឹងទៅអញ្ចឹងកន្លែងនេះគឺយើងត្រូវកំណត់ឲ្យ a ខុសពី0ទី1តាម discriminant b ការ៉េ delta ស្មើ b ការ៉េ.4 ac អញ្ចឹងយើងមើលកន្លែងនេះដែលលោកគ្រូចង់បញ្ជាក់តាម discriminant delta ស្មើ b ការ៉េ.4 ac អញ្ចឹងបើ delta ស្មើ b ការ៉េ.4 ac ទី1បងអូនត្រូវគិតទៅលើបាទ delta ទី1គឺ delta ធំជាង0តើ delta ធំជាង0សមីការយើងមានរឹសប៉ុន្មានបាទអញ្ចឹងគូចង់បញ្ជាក់ថាសមីការយើងនៅពេលដែល delta យើងដោះស្រាយមកឃើញ delta ធំជាង0សមីការរបស់យើងគឺមានរឹស2គឺ x1 ហើយនឹង x2 នៅពេលដែលយើងដោះស្រាយសមីការមកឃើញ delta របស់យើងស្មើ0អញ្ចឹងវាមានរឹស2ស្មើគ្នាគឺ x1 ស្មើនឹង x2 អញ្ចឹងបើសិនជា delta យើងតូចជាង0វិញសមីការនឹងគឺមានរឹស2ជាចំនួនកុំភ្លេចឆ្លាស់ប៉ុន្តែកន្លែងនេះគឺលោកគ្រូចង់បញ្ជាក់ប្រាប់ទៅកាន់បងប្អូនថាបើ delta ស្មើ0វិញបាទសំទោស delta ធំជាង0អញ្ចឹងបងប្អូនត្រូវដឹងថាកាលណា delta របស់យើងធំជាង0សមីការគឺមានរឹស2ហើយសមីការមានរឹស2ផ្សេងគ្នាគឺ x1 និង x2 អញ្ចឹងសមីការមានរឹស2ផ្សេងគ្នាបាទនេះគឺសមីការគឺមានរឹស2ផ្សេងគ្នាឫសទី1ដែលគ្រូកំណត់គឺ x1 អញ្ចឹងបងប្អូនមើល x1 រូបមន្ត x1 អញ្ចឹងយើងបាន x1 កន្លែងនេះគឺ x1 ស្មើដក b បូកឬ delta លើ 2a ដក b បូកឬ delta លើ 2a យើងជើងចែកយើងពីយើងចែកនឹង 2a មកបាទអញ្ចឹងគឺx1 ស្មើដល់ b បូកឬ delta លើ 2a ចុះ x2 វិញបងអូនមកមើល x2 វិញ x2 គឺស្មើដល់ b ដល់ឬ delta លើ 2a អញ្ចឹងយើងត្រូវចែកមួយ 2a ទៀតបាទនេះ x2 គឺស្មើនឹងដល់ b ដល់ឬ delta លើ 2a នេះគឺជារូបមន្តក្នុងករណីដែល delta របស់យើងធំជាង0នេះបងប្អូនត្រូវកត់ចំណាំកន្លែងនេះចំណាំថានៅពេលដែល delta ធំជាង0សមីការរបស់យើងមានរឹស2ផ្សេងគ្នាគឺ x1 និង x2 ដែល x1 យើងគឺដក b បូកឬ delta លើ 2a x2 ស្មើនឹងដក b ដកឬ delta លើ 2a នេះគឺជាបាទចម្លើយទី1ក្នុងករណីដែល delta របស់យើងធំជាង0តោះយើងទៅមើលក្នុងករណីដែល delta របស់យើងស្មើ0យើងមើលកន្លែងនេះក្នុងករណីដែល delta របស់យើងស្មើ0ក្នុងករណីដែល delta របស់យើងរបស់យើងរកមកឃើញ delta ស្មើ0អញ្ចឹងសមីការមានរឹស2ស្មើគ្នាយើងទៅចាំថាសមីការគឺមានរឹស2ស្មើគ្នាឬក៏សមីការមានរឹសដប់បាទសមីការគឺមានរឹសដប់ x1 ស្មើនឹង x2បានចឹងក្នុង data ស្មើ0គឺសមីការមានឬដប់បានចឹងយើងមើលមកកន្លែងនេះមកយើងអាចសរសេរបានថា x1 ស្មើនឹង
បាទអញ្ចឹងលោកគ្រូសូមអរគុណសូមជម្រាបលា